chumriep su khom ban dia ora yo rong bichistan aprong sangkapom ning chea niyok kamithi chamnai tuteu phiasa khmae yeung khom som thai ma kon yang chiro chrom chompoh lok lok srai chea meta bai da anaphyaba sasamsa dai ban ning kompong banto podol ka chue chea tuk chat ការចូលរួមគាំទ្រនិងការបង្កលក្ខណៈគ្រប់យ៉ាងដល់ការសិក្សារបស់កូនចាំយើងកន្លងមកសម្រាប់ឆ្នាំទី2ដែលបានចាប់ផ្ដើមពីថ្ងៃអង្គារទី27ខែមេសាឆ្នាំ2021តាមប្រព័ន្ធអនឡាញដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនិងដោយអនុវត្តវិធានការ3ការពារ3កុំនិង2ចូលរួមរបស់ក្រសួងសុខាភិបាលលោកគ្រូអ្នកគ្រូគណៈគ្រប់គ្រងសង្ឃឹមថាសិស្សានុសិស្សទាំងអស់នឹងខិតខំយកចិត្តទុកដាក់និងទទួលខុសត្រូវតខ្លួនក្នុងការសិក្សាដើម្បីទទួលបានលទ្ធផលល្អគណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូនិងក្រុមការងារនឹងខិតខំច្នៃប្រឌិតតាមគ្រប់រូបភាពដើម្បីបង្កបរិយាកាសសប្បាយរីករាយនិងសម្បូរបែបក្នុងការសិក្សាសម្ដៅធានាគុណភាពសិក្សានៅគ្រប់កម្រិតសូមមានសុខភាពល្អនិងសូមជាផុតពីជំងឺគ្រប់ប្រភេទសូមអរគុណនិងសូមជម្រាបលា Hello Shine students and parents. We want to thank you all for working so hard while you are at home. Please continue to listen to your teachers, participate in every class and keep doing your best.We would like to thank all parents for assisting our children and encouraging them to continue to grow with us. Please stay safe, and we hope to see everyone back to school soon. Goodbye.